ខ្ញុំសួរបងប្អូនទាំងអស់គ្នាតើហូបបាយជាមួយខ្ញុំបាយមាន់បងប្អូនឲ្យម្ដងដូចពេញអោនពួកឯងពិបាកជិះចេញទៅនេះបងប្អូនបាយមាន់អើយអឺជួយបងប្អូនទាំងអស់គ្នាអឺតាអូនតានោះអីមកអាយជួយតាអូនដែរមកដាក់ភ្លាក់សិនណែអូនញ៉ាំលោកគុំមកសាច់ហ្នឹងញ៉ាំសាច់មេឃអនុមទៀតហើយបងប្អូនអើយមេឃខែភ្ជុំមកភ្លៀងរហូតតែភ្លៀងមកភ្លៀងអង្កាសាទីអេទីកេងទីកេងហងខ្ញុំមកខែអូនៃភ្លៀងចឹងបងប្អូនអឺនេះជួយផកចត់ជួយផកវែងហើយមានទន់ខ្លួនតែអីមួយឆ្នាំមានដល់ហើយចំហយយើងទៅជួយចំហយនេះឈាមវាមកវិញឈាមឆៅដាក់មកពុះឆ្មាអានហូបក៏ហូបយូរមែនវិញមកយកយកខ្វាយ5 ពាន់គេមានទឹកសុខមានជ្រក់មានទឹកកំប៉ុងបងប្អូនតោះវិញនឹងវល់ទៅញ៉ាំហើយញ៉ាំហើយជួបគ្នាខ្ញុំចូលទៅ
គ្នាវាមកហើយមកគ្នាវាមកហើយមកហើយដល់ម៉ែមកផ្លែដល់ទៅកុយគ្នាមកអំសីមកហៅមកនៅនៅព្រមដេញពីណាអើយតាហេពីណាអើយមកហេពីណាអើយមើលចាបានមើលចូលខ្លួនធ្វើយ៉ាងណាខ្លួនខ្លួនលុំមិនលាโอ้ยเนี่ยอะไรเขี่ยมาลูกไอ้โอ้ยเขี่ยอะไรไทยที่ตายโอ้ยไทยกันไทยฮะโอ้แทะเตระแทะเตระแทะลังระบากเตระปานาข้างแทะนางคลีนเนาะก็เนาะอ่อนคลีนเนาะโอ้ยอ่อนคลีนนะงอโอ้ยมันบ่ไหวน่ะมันอ่านเลยนี่น่ะมาช่องซั่นมาช่องซั่นแล้วกันนะมาช่องซั่นโอ้นั่นๆๆก็นะนะเคลียนองเคลียนคลังก็เนาะมัมก่อนมัมมัมมัมมามาจึงมาจึงป้าหน้าข้างอ่ะหญ้ามาญาเออมัมก่อนฟังไอ้นังเฮียงสู่คลวนตะใหญ่บางปอนอัดใส่กระอ่อเออยู่ๆกระอ่อมาดองเอประมาณไงมนมันกระอ่อคลัง
មើលគេងួយគេញ៉ៃសំសំមកផ្នែកជើងយវិថាកសែងស្ដាប់ឲ្យធាក់ចឹងយប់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 យវិថាខ្ញុំងើបទៅស្ដាប់ឲ្យរហូតនេះប៉ិនធាក់ណានៅក្នុងពោះប៉ិនធាក់ឲ្យកើតមកខែអើយមើលមកធាក់ធាក់ឡាឡອດអស់លីងចំណាប់ចំនួនណាធំឡើងបដាលហើយមើលទៅប៉ិនធាក់យ៉ាងហ្នឹងម៉ាំម៉ាំអស់សក់អលេងក្បាលឡើងទៅប៉ែកបានដៃបាជើងមិនគេតាំតអាចហើយអីគេឃ្លានទៀតហើយអស់ពីខ្លួនណាហើយក្បាលខូចក្បាលខូចណាក្បាលខូចណាកូនឆ្កែហ្នឹងម៉ាំឥឡូវអង្គុយដេកយកកុំអញ្ញាមអញ្ញើដែរអញ្ញាមអញ្ញើហ្មងទៅស្ងៀមទៅស្ងៀមអូយរៀងគេរៀងគេពេលនេះកូនឆ្កែចឹងរៀងគេទីទៀតធាក់ចាញ់ទីលើប៉ះណាខាងធាក់ហ្នឹងជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវនេះបន់បន្តបើបងប្អូនហើយបងប្អូនកំពុងតាមើលហ្នឹងអង្គបងប្អូនកំពុងតាមើលហ្នឹងបានទៅបានប៉ុន្មានវត្តហើយបងប្អូនក៏ទេដែរខ្ញុំទៅបាន6វត្តហើយបងប្អូននិយាយទៅរវល់មិនជារវល់អីទេមើលតកូននិយាយទៅកូនខ្ចីប៉ុណ្ណាក៏នៅតែឆ្លៀតដែរបងប្អូនឆ្លៀតទៅផ្លែផ្លែចឹងណាឥឡូវភ្លេចខ្លួនបន្តបងប្អូនចិត្តដល់ភ្ជុំបិណ្ឌធំហ្នឹងចិត្តដល់ហើយឥឡូវបិណ្ឌទី10ហើយហើយខ្ញុំបានទៅវត្តបាន6វត្តហើយជូនបន្តដល់បងប្អូនទាំងអស់គ្នាផងបងប្អូនដែលបានទៅវត្តអ៊ំតាយាយអ៊ំពូមីងបងបងដែលបានទៅវត្តខ្ញុំជូនបុណ្យផង